បាទអរគុណបងប្អូនជុំជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជាដូចជាបងប្អូនខ្មែរនេះសម្បត្តិទាំងអស់ថ្ងៃនេះខ្ញុំបាទឡាយវីដេអូបកស្រាយតាក់ទងទៅនឹងពួកមន្ត្រីបាទពួកមន្ត្រីខិលខូចក្នុងគណៈបកហ្វុនស្វិចមួយចំនួនបាទបងប្អូនជុំជាតិខ្ញុំមិនចង់និយាយដែរទេប៉ុន្តែបើសិនណាជាខ្ញុំអត់និយាយទេអត់កើតអកើតដោយសារតែខ្ញុំញ៉ាំអេនបានទទួលពាក្យបណ្ដឹងពីមន្ត្រីជាន់ខ្ពស់របស់គណៈបកហ្វុនស្ពេចទៅដល់3ជាន់បណ្ដឹងសិទ្ធិរឿងព្រំតន់ទៀតបាទសិទ្ធិរឿងព្រំតន់ទៀតណាបងប្អូនជុំជាតិទី1បណ្ដឹងឈ្មោះខ្ញុំហៅអាចចុះបាទអារ៉ាដែនជាអ្នកនាំពាក្យគណៈបកហ្វុនស្ពេចបច្ចុប្បន្ននេះគេចូលតំណែងរាសនៅខេត្តកំពង់ចាមក៏ដោយសារញ៉ាំអេនជួយអត់ប្រាំងស្រុកដែរទី2គឺមស៊ីអាំងសាបូបាទបាទជាតំណាងរាសនៃខេត្តព្រៃវែងបច្ចុប្បន្នដែលលួចប្លន់តំណែងគេឲ្យប្តឹងគេទៀតនឹងជាអគ្គលេខាធិការគណៈបកហ្វុនតពេជ្របាទទី3ខ្ញុំនិយាយពីមស៊ីហេងហាក់លីមនៅក្នុងគណៈបកហ្វុនតពេជ្រដែរដូចខ្ញុំបានដាក់ពីខាងដើមក្នុងភេកខ្ញុំបានញ៉ាំអេនអញ្ចឹងគេថាបើសិនណាជាឆ្នាំ2028មានមន្ត្រីខិលខូចចំនួន3នាក់នេះខ្ញុំគេថាហ៊ុនសុភិចនឹងរលេងវិញនៅឆ្នាំ2028បាទអរគុណបងប្អូនជាតិព្រោះខ្ញុំនិយាយនេះតាមពិតដែលខ្ញុំអត់ចង់និយាយទេកន្លងមកខ្ញុំបានបិទយូរហើយដោយសារតែឃើញពាក្យបណ្ដឹងដែលបណ្ដឹងខ្ញុំបាទឡើងតុលាការព្រំពាត់នៅទីក្រុងភ្នំពេញនេះទៀតគឺអស់ចាមែនអស់ចាមែនទៀតអស់ចាមែនបាទអញ្ចឹងថ្ងៃនេះខ្ញុំបកស្រាយតាក់ទងនឹងមន្ត្រីគណៈបកហ៊ុនពេជ្រនឹងឲ្យបងប្អូនជុំជាតិបានស្ដាប់ជាទីគោរពពីខ្ញុំបានញ៉ាំអេនបាទព្រោះហ៊ុនតពេចនេះបាន5កៅអីនេះក៏ដោយសារញ៉ាំអេនជួយបានមួយចំណែកធំដែរទៀតប្រឹងប្រែងខ្លាំងណាស់22ខែស្មើនឹងជាង10ខែបាទជាង10ខែប្រឹងខ្លាំងណាស់ដើម្បីហ៊ុនតពេចទីចុងជាប់បាទបានតំណែងក្នុងរដ្ឋាភិបាលមកដាក់តបពួកគ្នាវាទាំងអស់នឹងអាចារ្យនេះបងប្អូនជាតិស្ដាប់ជំរាបមកបាត់សិនបាទបាទអរគុណបងប្អូនជាតិស្ដាប់មកបាត់ទៀតបាទខ្ញុំនឹងអធិប្បាយជូនទៀតបាទប្រជាទាំងអស់នៅក្នុងទេរាជាអាចកម្ពុជាខ្ញុំក៏សូមទោសដល់សមាជិកសមាជិកាគណៈបកហ៊ុនពេជ្រមួយចំនួនឯល្អដែរបាទក្នុងការអធិវត្តជូនគណៈបកហ៊ុនពេជ្រក្នុងឆ្នាំ2023នេះរហូតដល់បាន5អាសនៈសភាបាទប៉ុន្តែពេលនេះខ្ញុំបាទសូមនិយាយទី1មុនគេបំផុតបាទមុនគេសិនបាទមុនគេសិនខ្ញុំនិយាយពីឈ្មោះរ៉ាដែនរដ្ឋដែននេះកាលពីថ្ងៃទី29ខែមករាគឺខ្ញុំបានប្តឹងទៅតុលាការម្ដងតាកតងខ្ញុំនឹកឃើញថាពីនោះខ្ញុំនិយាយកាត់បន្តិចតាកតងទៅនឹងរដ្ឋដែនរដ្ឋដែននេះបានទេទៅទីប្រឹក្សាសម្ដេចហ៊ុនសែនឲ្យខ្ញុំបានញ៉ាំអេនដកពាក្យប្តឹងពីតុលាការបាទដកពាក្យប្តឹងពីតុលាការខ្ញុំថ្ងៃនោះគឺមានដេកាកោះហៅខ្ញុំបាទចូលទៅបំភ្លឺនៅតុលាការខ្ញុំនឹកឃើញថាថាបញ្ចប់រឿងទៅបាទបញ្ចប់រឿងទៅខ្ញុំក៏បានដកពាក្យពីតុលាការបាទដកពាក្យពីតុលាការបាទតាមសាររបស់សម្ដេចហ៊ុនសែនទីប្រឹក្សាសម្ដេចហ៊ុនសែនបានផ្ញើមកខ្ញុំឲ្យខ្ញុំបាទញ៉ាំអេនដកពាក្យបណ្ដឹងព្រមបន្ទាន់នៅតុលាការដំបងរាជធានីភ្នំពេញតាកតងកាលពីឆ្នាំកាលពីថ្ងៃទី19បាទថ្ងៃទី19បាទ
ខែមករាហ្នឹងមានការប្រមូលខ្ញុំទៅហូបចុកនៅហាងមួយទូលកោកដូចចឹងទៅបានយកទូរស័ព្ទខ្ញុំញ៉ាំអេនយកទៅឆែក15ម៉ោងបាទតែខ្ញុំភ្លេចយកឆែក15ម៉ោង Telegram ខ្ញុំមិនឃើញថាបញ្ចប់រឿងទៅខ្ញុំអត់ចង់និយាយទាំងអស់ហ្នឹងពេលដែលខ្ញុំដកពាក្យបណ្ដឹងពីតុលាការហើយនេះពេលដែលខ្ញុំបានញ៉ាំអេនដកពាក្យនឹងពីតុលាការហើយនេះខ្ញុំនិយាយកាត់ចុះបាទខ្ញុំនិយាយកាត់ហើយញៀនរ៉ាដែននេះបានប្តឹងខ្ញុំបាទញ៉ាំអេនបាទបាទខ្ញុំដកពាក្យប្តឹងតុលាការហើយតាមយោបល់របស់ទីប្រឹក្សាសម្រាប់ខ្ញុំសានខ្ញុំក៏បានដកពាក្យប្តឹងពេលនោះញៀនរ៉ាដែននេះបានប្តឹងខ្ញុំវិញបាទយីឡយមែនបាទបាទប្តឹងខ្ញុំវិញមិនសៀរ៉ាដែនបាទនេះនេះនេះពាក្យប្តឹងនេះពាក្យប្តឹងញៀនរ៉ាដែនជាអ្នកនាំពាក្យគណៈបព្វហ៊ុនសុបិចហើយជាតំណាងរាស្ត្រនៅខេត្តកំពង់ចាមបាទចូលតំណាងរាស្ត្រក៏ដោយសារខ្ញុំដែរខ្ញុំជួយខ្លាំងជួយស្រុកក្រុងកំពង់ចាមជួយស្រុកស្ទឹងត្រង់ស្រុកពធាយកំពង់សៀមនិងស្រុកកំពង់ចកាលើនិងស្រុកចាមទៀតដែរបាទពេលនោះខ្ញុំបានដកពាក្យបណ្ដឹងហើយហើយគាត់បានបណ្ដឹងខ្ញុំមកញ៉ាំអេនបាទឥឡូវខ្ញុំអានម្ដងទៀតអានស្ដាប់បងប្អូនជាតិកុំអោយតែខ្ញុំចេះនិយាយបាទខ្ញុំដកពាក្យបណ្ដឹងពីតុលាការហើយគាត់បានបណ្ដឹងបោកខ្ញុំវិញយីលុយដែរបាទលុយដែរបាទនេះព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្របាទលេខចូលលេខនេះគឺ7706បាទខែ2 2024បាទអាយអាយអមអាយកាអមតុលាការដំបងរាជភ្នំពេញរឿងព្រមត្តនបដឹងខ្ញុំរឿងព្រមត្តនទៀតណាបាទបាទលេខ707ចុះថ្ងៃទី1ខែកុម្ភៈឆ្នាំ2024នេះនេះដេកានេះនេះជាពាក្យប្រឹងដែរមសៀរ៉ាដែរនេះបាទអញ្ចឹងភ្លើបភើណាឆ្លើយភើណាបាទឆ្លើយហ្នឹងបាទហ្នឹងហើយហ្នឹងហើយនេះនេះបងប្អូននេះនេះនេះដេកាបាទដេកាតិចហើយនៅក្នុងនេះគេដាក់ដេកាក៏យើងសុកកែបណ្ឌិតតំណាងអាយកាអមតារាការដំបងរាជធានីភ្នំពេញសូមអញ្ជើញឈ្មោះញ៉ាំអេនភេទប្រុសកាលថ្ងៃទីឆ្នាំ61ជនជាតិខ្មែរអាស័យឋានបច្ចុប្បន្នភូមិក្រលគូសង្កាត់កលោលេខ6ខណ្ឌរសីកែវរាជធានីភ្នំពេញជាជនសង្ស័យនេះហើយប្តឹងខ្ញុំដាក់ខុសស័យថាទៀតខ្ញុំមាននៅក្រលគូណាខ្ញុំនៅឯភូមិចលងស្កាត់ឡាក្រៅក្រុងសៀមរាបខេត្តសៀមរាបបាយចិត្តសឿងហើយប្តឹងមកដាក់នៅឯដែងភ្នំពេញមកបដាក់សៀមរាបមកបាទហ្នឹងហើយព្រំភ្លើងនេះមានប្អូនស្រីនៅខាងបលិសនៅខាងឯដែងសង្កាត់ក្រលិកមួយតែខ្ញុំថាខ្ញុំអត់ទៅយកទេខ្ញុំអត់ចូលទេព្រោះដោយសារអីខុសព្រោះនៅភ្នំពេញមានផ្ទះខ្ញុំដាក់លើសួរទៅបាត់ភូមិក្រលគូស្កាត់ក្រលិក1ខណ្ឌសៃកែវរីឌីភ្នំពេញខ្ញុំមាននៅនឹងណាបាទខ្ញុំមាននៅនៅផ្ទះខ្ញុំនៅសៀមរាបនេះនឹងបាទខ្ញុំអត់ទៅបាទនេះនេះអានេះពាក្យបណ្ដឹងរបស់ញៀនរ៉ាដែនបាទជនសង្ស័យលេខទូរស័ព្ទបាទ0928474097499បាទឲ្យចូលទៅកាន់អាយកាអមឡាការដំបងរីឌីភ្នំពេញជាន់ទី2បន្ទប់ឈរនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2024ពេលវេលាម៉ោង9:00នាទីព្រឹកម៉ោង9:00នាទីព្រឹកដើម្បីចូលមកបំភ្លឺពីដំណើររឿងបរិហាកេជាសាធារណៈជេរប្រមាថជាសាធារណៈញុះញង់ឲ្យមានការរើសអើងប្រមាថខ្លែងព័ត៌មាននិងធ្វើសកម្មភាពបង្កើតឲ្យមានយល់ច្រឡំជាមួយបំពេញមុខងារសាធារណៈតាមពាក្យបណ្ដឹងរបស់ឈ្មោះញៀនរ៉ាដែនប
ភេទប្រុសចុះថ្ងៃទី29ខែមករាឆ្នាំ2024នេះអានេះជាពាក្យបណ្ដឹងឧទាហរណ៍អត់ជាស្ដាយបាទសេដ្ឋកិច្ចបរិហាគេជាសាធារណៈខ្ញុំសួរទៅមសៀរ៉ាត់អានវាចោមសៀតឯងវិញនឹងឯងជាតំណាងរាជខេត្តកំពង់ចាមអញអត់មាននិយាយតំណាងរាជអញនិយាយតែអបគុលទេបាទក្នុងគណៈបកសុនពេជ្រគេល្អចាស់ណាស់នឹងហើយខ្លួនឯងញៀនដែននេះបោកប្រាស់ខ្ញុំកុហកខ្ញុំអត់អីទេបងតំណែងបងខ្ញុំដាក់មួយឆ្ងាញ់មួយសឿងទីចុងចប់តតឯងដូចសម្រាមបាទបាទតតឯងដូចសម្រាមហើយសន្យាដល់ពេលគេនិយាយពេលគេនិយាយថាគេបរិហាគេថាគេប្រមាថសាធារណៈឯនេះមានការរើសអើងមានការញុះញង់ចោះខ្លួនឯងញ៉ាំអេនអស់លុយញ៉ាំអេនអស់ឡានកិត្តិយសប្រាក់ខែវាមិនច្រើនទេទៀតនេះបាទ50នាក់នេះបាទនេះ50នាក់នេះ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 នៅក្នុងឧត្តមក្រុមប្រឹក្សាប្រជាបាលនេះប៉ពួកពីណានេះប៉ពួកញៀនរ៉ាដានអីគឺប៉ពួកពីណានេះបាទប៉ពួកពីណានេះឆ្លើយមកនេះបាទខ្ញុំមានឯកសារទាំងអស់ដែលខ្លួនឯងចុះតំណាងរាសនេះនេះដែលខ្លួនឯងចុះតំណាងរាសដោយសារពីណាក៏មានការខិតខំរបស់ខ្ញុំញ៉ាំអេនណាហ្នឹងហើយសិតតែគេញុះញង់គេអុចអាលគេអីណាអូជេប្រមាថសាធារណៈអបាយខូចយោបាទបាយខូចយោចឹងបានន័យថាគណៈបព្វហុតពេជ្រនេះមិនគណៈបព្វហុតពេជ្រទេគណៈបព្វបុគ្គល3-4ក្បាលនេះឯងបាទខ្ញុំនិយាយនេះដើម្បីឲ្យបងប្អូននៅទូទាំងប្រទេសរាជាណាចក្រកម្ពុជាជាអតីតភូនសុពេជ្រទាំងអស់ឲ្យយល់ទាំងអស់គ្នាបាទខ្ញុំមានខ្លាចទេនេះជាពាក្យប្តឹងបាទប្រុសចុះថ្ងៃទី29ខែមករាឆ្នាំ2024នេះគឺពាក្យប្តឹងរបស់ញៀនរ៉ាដែនបាទនេះបាទបាទខ្ញុំសូមអភ័យទោសទៅដល់តុលាការផងទីប្រុសដាក់ខ្ញុំបាក់ញ៉ាំអេនខុសអាស័យដ្ឋានឲ្យខ្ញុំទៅហ្មងបាទគេដាក់ខុសអាស័យដ្ឋានទៅដែរវាអត់ត្រូវបាទវាអត់ត្រូវបាទខ្ញុំនិយាយនេះគាត់តែខ្ញុំជម្រាបបងប្អូនជំនឿចិត្តនៅក្នុងគណៈបព្វភ័យខ្ញុំអត់ចង់និយាយទេក៏ប៉ុន្តែខ្ញុំឃើញនីការមួយទៀតរបស់អង្គសវោបាទរបស់អង្គសវោអគ្គលេខាធិការគណៈបព្វដល់ដើម្បីជាន់ណាដឹងខ្ញុំបាញ់ញ៉ាំអេនណាបងប្អូនជំនឿចិត្តបាទដឹងខ្ញុំបាញ់ញ៉ាំអេនរហូតដល់13ជាន់នៅក្នុងតុលាការបងប្អូនអត់មាននេះស្រុកខ្មែរទេបាទសុំទោសទៀតជួយកដាស់ទីបាទឥឡូវឆ្លើយមកឥឡូវឆ្លើយមកញៀនតាដែនខ្ញុំបាញ់ញ៉ាំអេនអត់មានខ្លាចអត់មានញើទេបើថាជាប់គុកដោយគណៈបកសុពេជ្រគេជាប់ទៅក៏ប៉ុន្តែតឡាកាគេខ្ជិលផងតើណាហ្នឹងហើយហ្នឹងហើយខ្ញុំនិយាយនេះឥឡូវគិតនេះមសៀរ៉ាដែននេះអ្នកណាខ្លះនេះនៅក្នុងឧត្តមក្រុងប្រសាទប្រុសច្បល់ញ៉ែមអេមិនដែរស្គាល់ផងមិនដែរឃើញផងបាទឃើញតែមួយអីយ៉ាងបណ្ណានៅខេត្តពិសេសទេក៏ប៉ុន្តែអ្នកឯងយកប៉ពុះនេះដាក់របស់នៅឧត្តមក្រុងប្រសាទប្រុសច្បល់អាហ្នឹងមួយ2តាកតងនឹង50នាក់នេះ50នាក់ជីទីប្រឹក្សារដ្ឋាភិបាលនេះទីប្រឹក្សារដ្ឋសភានេះបាទសួរមើលឥឡូវអ្នកណានិចេញលុយខ្លះអ្នកណានិចេញលុយខ្លះបាទបានតំណែងស្មាររដ្ឋមន្ត្រីតំណែងស្មើនឹងរដ្ឋាភិការអនុរដ្ឋាភិការបាទអគ្គយុបាទអញ្ចឹងបានន័យថាឈ្មោះនេះឥឡូវនេះខ្ញុំបង្ហាញលើកដបងសិនឈ្មោះ50នាក់នេះបាទសួរថាអ្នកណាចេញលុយខ្លះឥឡូវឆ្លើយមកបាទឆ្លើយមកសូមបីផៃដាលើឥឡូវនេះបើផៃដាលើនេះក្នុងមន្ត្រីគណៈបច្ចេកទេសបើផៃដាលើណានៅខេត្តបរសេនុកសងលុយញ៉ាំអេនមក1លានអានឹងខ្ញុំយកអាលុយមកលានខ្ញុំឯងអាលុយខ្ញុំចាយអស់រាប់ពាន់ដុល្លារនៅក្រុងកំពង់សោមជាមួយជំទាវសំកញ្ញារឿងផ្សេងឯងលុយខ្ញុំដែលខ្ញុំចេញអស់1លាននៅទ្រុបខ្យងហ្នឹងឯងសូមឲ្យវ៉ាន់ដា
ហើយមួយទៀតលោកស្រីមួយទៀតដែលដែលរងថ្ងៃនេះបានស្មើនេះលោកស្រីមួយទៀតស្មើនឹងអគ្គនាយកនេះក៏កតេកតើដែរអត់ឲ្យនិយាយប៉ះនេះណាទេប៉ះញ៉ាំអេនដឹងញ៉ាំអេនមកហ្នឹងហើយសិទ្ធិបានតំណែងនៅក្នុងរដ្ឋាភិបាលសិទ្ធិបពួកយានដែនបពួកហេងហេងហាក់លីមបពួកអាំងសាវោអានេះខ្ញុំនិយាយការពិតឯកសារច្រើនណាស់ឯកសារនឹងច្រើនណាស់ដូចជាទៅអរែងគោចបោអីសួរថាមន្ត្រីមកពីណាអត់ដែលឃើញសោះយកមកដាក់ក្នុងគោចបោយកមកដាក់ទីប្រឹក្សារដ្ឋទីប្រឹក្សាដែលរដ្ឋាភិបាលនេះសិតតែមន្ត្រីមួយចំនួនអត់ដែលចេញលុយមករៀងសោះយើងមានកិច្ចសន្យាមួយខ្ញុំខ្ញុំមានកិច្ចសន្យាទាំងអស់ជុំយកមកទាំងអស់បាទថ្ងៃនេះខ្ញុំនិយាយប្រាប់បងប្អូនជាតិនេះអានេះនិយាយពាក្យបដិងបាទរបស់មសិរាដែនគេនិយាយអត់បានសេដ្ឋកិច្ចស្អីណាបរហាគេជាសាធារណៈជាប្រមាថជាសាធារណៈញុះញង់ឲ្យមានការរើសអើងប្រមាថពន់ខ្លាញ់ខ្លាញ់ក្នុងធ្វើសកម្មភាពបង្កើតឲ្យមានយល់ច្រឡំជាមួយការបំពេញមុខងារសាធារណៈយល់ច្រឡំមកម៉េចបើឯខូចឯបាក់ពួកនោះហ្នឹងហើយសូម្បីតែឯកឧត្តមភឹមរងជាប់តំណែងរាជនៅខេត្តព្រៃវែងមានគ្មានពីណាទេមានណៃបីបួនក្បាលណៃខុបខិតដកតំណែងតំណាងទេហើយនិយាយមកខ្ញុំនៅមូលធិនៅកន្លែងស្នេហ៍ប៉ាន់ណាថាភឹមរងអត់មានធ្វើអីសោះចោតតំណែងរះដែរចោតតំណែងរះដែរនេះហើយជាមន្ត្រីខិលខូចគេខំប្រឹងចងប់គេចោតតំណែងរះហើយទៅខុបខិតគេដូរតំណែងរបស់គេយកគេដាក់នេះយកភឹមរងនេះមកដាក់ស្មើនឹងឋានៈស្មើនឹងនេះបាទភឹមរងនេះឋានៈស្មើនឹងរដ្ឋាភិការហើយតំណែងតំណាងរាជប្រាក់ខែលើ 3-5000 ដុល្លារហើយគេមកស៊ីប្រាក់ខែ350មួយខែខូចណាស់ខ្ញុំនិយាយនេះប៉ុន្តែខ្ញុំនិយាយបំភ្លឺបងប្អូនបន្តិចឲ្យដឹងកុំឲ្យថាខ្ញុំអានេះខ្ញុំបញ្ចប់រឿងពាក្យបណ្ដឹងបាទពាក្យបណ្ដឹងនេះឲ្យខ្ញុំបាទចូលនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2024ពេលវេលាម៉ោង9ព្រឹកបាទបើខ្ញុំក៏សូមទូសាលាការទេខ្ញុំអត់ចូលទេអត់ចូលនេះដីកាដល់ខ្ញុំអត់ដល់ខ្ញុំហើយដាក់ខោសៃឋានទៀតហើយចេះចូលផ្ទៃផ្ដាស់មិនឲ្យតែគេប្តឹងខោសៃឋានចូលដែរវាដូចជាហួសពេកយ៉ាងទៀតនេះខ្ញុំនិយាយតាក់ទងនឹងពាក្យប្តឹងរបស់អរែងញ៉ារ៉ាដែនមួយទៀតនេះពាក្យប្តឹងមួយទៀតពាក្យប្តឹងព្រំតង់ដូចគ្នាក៏ប៉ុន្តែពាក្យប្តឹងនេះព្រំតង់នេះប្តឹងនៅខេត្តសៀមរាបបាទនេះអាសវោបាទដីកានេះគឺប្តឹងខ្ញុំខេត្តសៀមរាបថ្ងៃ29បងប្អូនជាតិថ្ងៃ23ខ្ញុំចូលតុលាការព្រំប្រទាន់នៅភ្នំពេញបើចូលនេះណាថ្ងៃ29ខ្ញុំចូលនៅភ្នំពេញនៅសៀមរាបថ្ងៃ29នេះព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រលេខ161ថ្ងៃទី16ខែ2 2024អមអัยការសាលារបងខេត្តសៀមរាបទីកាសកោះយើងកងសំសារ៉េតប្រព្រឹត្តញារងនៃអមនៃអัยការអមតុលាការរបងខេត្តសៀមរាបបានឃើញត្រង់រឿងព្រំប្រទានថិតរឿងត្រង់លេខ56ចុះថ្ងៃទី12ខែមករាឆ្នាំ2024របស់អัยការអមតុលាការរបងខេត្តសៀមរាបអញ្ជើញឈ្មោះញ៉ែមអេនភេប្រុសកើតថ្ងៃឆ្នាំ1961ជនជាតិខ្មែរមានស្ថានភាពបច្ចុប្បន្នភូមិចន្លងសង្កាត់ឡាក្រៅក្រុងសៀមរាបខេត្តសៀមរាបត្រឹមត្រូវបាទខ្ញុំចូលបាទខ្ញុំចូលបាទខ្ញុំចូលទៀតបាទខ្ញុំចូលបាទខ្ញុំចូលបាទខ្ញុំចូលខ្ញុំចូលទៅកឡាមជីសួរ3ម៉ោងទៅព្រះអញ្ញាសួរ1ម៉ោងទៀតបាទខ្ញុំចូលទៅភ្លឺនេះពាក្យបណ្ដឹងរបស់អង្គសម្បូអគ្គលេខាធិការគណៈបកនិងជាតំណាងរាជលួចប្លន់តំណែងរបស់លោកអៃដាមភឹមរងខេត្តព្រៃវែងបាទឲ្យចូលកាន់
អអអាយិកាអមតឡាការរមោខេត្តសៀមរាបបន្ទប់លេខក7នៅថ្ងៃទី29ខែកុម្ភៈឆ្នាំ2024ពេលវេលាម៉ោង8ព្រឹក15នាទីព្រឹកដើម្បីមកបំភ្លឺពាក្យប៉ុននិងពាក្យបណ្ដឹងរបស់អង្គសម្បូរពិបត្តិបរហាកេជាសាធារណៈនិងគម្រាមកំហែងយកសិទ្ធិគម្រាមកំហែងទៀតណាបាទគម្រាមកំហែងហើយគេប្រព្រឹត្តតាមបណ្ដាសង្គម Facebook កាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2023ថ្ងៃទី17ថ្ងៃទី18និងថ្ងៃ24ខែតុលាឆ្នាំ2023បាទខ្ញុំអត់ខ្លាចនិយាយទេសិទ្ធិគេគម្រាមកំហែងហើយគេចុះខ្លួនឯងអាលើគម្រាមហើយរឿងអីហ្នឹងខ្លួនឯងអង្គសម្បូរនេះអង្គសម្បូរឯងបានសន្យាមួយញ៉ាំអីក្នុងឡានណាសិទ្ធិស្បត់ឲ្យងប់ចោលកូនសិទ្ធិស្បត់ឲ្យក្លាប់ឡាននឹងព្រោះខ្ញុំអគ្គលេខាធិការរងជាទីប្រឹក្សាសម្ដេចផ្ទាល់ម្ដងម្ចាស់ផ្ទាល់ហើយជាអនុធានក្រុមការងារក្នុងភ្នំពេញទៀតបាទពេលនោះពេលចាប់ផ្ដើមទៀតពេលចាប់ផ្ដើមសន្យាខ្ញុំមានឯកសារទាំងអស់ទាំងមានលុយមានកាក់អីទាំងខ្ញុំមានទាំងអស់បាទហើយចោតគេសិទ្ធិគេបរិហារគេនិយាយហើយខ្លួនឯងសិទ្ធិតែកូនចៅឯណាគេមិនសប្បាយចិត្តគេខឹងច្បាស់ចុះខ្លួនឯងកូនខ្ញុំញ៉ាំអេនខាត់រៀនជួយបើកឡានពុកបើកឡានប៉ាដើម្បីគណៈបកភុនពេជ្រហ្នឹងញ៉ាំអេនអស់លុយញ៉ាំអេនអស់ឡានទូនាទី50នាទីអាសម្បូខ្ញុំចង់ហៅអារទេប៉ិនអារុងហៅហិតអាឆែបាទអារុងហៅអាឆែខ្ញុំហៅឆែទេខ្ញុំហៅត្រឹមស៊ីអាសម្បូទេបាទហ្នឹងខ្ញុំហៅតែឯងចុះបាទស្រាលទីឆែធ្ងន់ណាស់ធ្ងន់នេះបាទឈ្មោះ50នាទីអញជាអគ្គរងដែរអញមានសុខថាដាក់ពីណាទីចុងចប់តំណែងដាក់បាក់ពួកគ្នាវាទាំងអស់គោចុបដាក់គោភាសាវាទៀតបាទអនុប្រធានឯកឧត្តមប្រជាច័ន្ទណោះមន្ត្រីណាខ្លះឥឡូវបងប្អូនជនជាតិទាំងអស់ជាមន្ត្រីរបស់គណៈបកសុពេចបាទឲ្យយល់ទាំងអស់គ្នាឲ្យយល់ទាំងអស់គ្នាអរគុណអូនសុភ័យបងអត់បានឆាវរវល់ពេកនឹងរវល់ពេកហ្នឹងហើយសិទ្ធិគេបរិហាគេជាសាធារណៈសិទ្ធិគេញុះញង់សិទ្ធិគេគំរាមកំហែងចុះខ្លួនឯងអត់មានភ្លើងក៏អត់មានផ្សែងដែរអត់មានភ្លើងអត់មានផ្សែងដែរបងប្អូនជុំជាតិហើយខ្ញុំហួសចិត្តតែម្នាក់ទេនេះថ្ងៃ29នេះខ្ញុំចូលតុលាការខេត្តសៀមរាបរឿងព្រមតាន់ដូចគ្នាបាទរឿងព្រមតាន់ប៉ុន្តែវាហួសចិត្តបងប្អូនជាតិនេះហួសចិត្តនេះហួសចិត្តមួយនេះថ្ងៃ29នេះថ្ងៃ29ដែរគេប្តឹងខ្ញុំទៅតុលាការនៅរាជធានីភ្នំពេញទៀតសិស្សរឿងព្រមតាន់ទៀតមើលបងប្អូនជុំជាតិគិតមើលខ្ញុំថ្ងៃ29ខ្ញុំចូលតុលាការនៅកន្លែងខេត្តសៀមរាបព្រមតាន់ហើយគេប្តឹងខ្ញុំមកជន់ទៀតថ្ងៃ29ដែរនៅតុលាការក្រុមភ្នំពេញឥឡូវខ្ញុំអាននេះតឡាការដែលខ្ញុំចូលសំភឺហើយបាទខ្ញុំចូលទៅជួបព្រះអញ្ញាជួបតឡាកាយគីងីល្អណាស់ទៀតបាទគីងីល្អណាស់តឡាការខ្ញុំយកឯកសារទាំងអស់ខ្ញុំយកឯកសារតាំងពីការចំណាយលុយតាំងពីធ្វើស្អីទាំងអស់ខ្ញុំមានទាំងអស់ឯកសារបងប្អូនជាតិនេះបងប្អូនខ្ញុំបរិហារតិចនេះគ្រាន់តែបរិហារគេខ្ញុំនេះបរិហារគេខ្ញុំនេះគាត់ឯកសារសិទ្ធិបរិហារគេខ្ញុំបាទបងហាក់គេខ្ញុំនេះបើសិនណាជាយកបាទឯកសារទាំងអស់នេះបាទបន្តិចទៀតតាមខ្ញុំបង្ហាញបាទស្អែកខាងស្អែកនេះឯកសារទាំងអស់សិតបងហាក់គេខ្ញុំទាំងអស់នេះបាទទៀតសិតបាទប្រាខោនคล้ายៗជិត4អភិអខោនណោះខ្លួនឯងខ្លួនឯងលួចតំណែងគេហើយផ្លន់តំណែងគេហើយសួរថាគេឈឺចាប់អត់ហើយ
យកតំណែងគេឲ្យប្តឹងគេទីឥឡូវខ្ញុំបញ្ចប់ទីបាទសូមអរគុណដល់តុលាការខេត្តសៀមរាបខ្ញុំបានទៅភ្លឺហើយបាទក៏ប៉ុន្តែវាហួសចិត្តថ្ងៃ29ខែកុម្ភៈខ្ញុំឡើងតុលាការនៅអដែងថ្ងៃទី29បាទកុម្ភៈខ្ញុំឡើងតុលាការនៅទីនៅខេត្តសៀមរាបថ្ងៃ29ប្តឹងខ្ញុំមួយទៀតមួយភឹមរងនេះទៅតុលាការទីក្រុងពេញមួយទៀតខ្ញុំប្តឹង3ជាន់ណាខែកុម្ភៈណាបងប្អូនទៅតុលាការឬព្រមតាត់នេះមន្ត្រីខិលខូចរបស់គណៈបកហ៊ុនពេជ្រមួយចំនួនឯខូចសិទ្ធិមន្ត្រីជាន់ខ្ពស់បាទនេះនីតិកោះអាយិកាអមតុលាការដំបងរាជភ្នំពេញសំណុំរឿងព្រមតាត់លេខ1537ចុះថ្ងៃទី6ខែមីនាឆ្នាំ2024នីតិកោះយើងជាប្រញ្ញារងនៃអន័យអមអាយិកាដំបងរាជភ្នំពេញបាទអញ្ជើញឈ្មោះញ៉ែមអេនភេទប្រុសអាយុ62ឆ្នាំកើតថ្ងៃទី9ខែកញ្ញាឆ្នាំ2061ជនជាតិខ្មែរអាកណ្ដតៈហ៊ានបានអញ្ចឹងទៅជាជនសង្ស័យលេខទូរស័ព្ទអញ្ចឹងអញ្ចឹងទៅបាទអាស័យឋានភូមិក្រោលគោសង្កាត់កដោលេខ6ខណ្ឌអាស័យកៅរាជភូមិពេញដែរប្តឹងរះដែរដែរបាទប្តឹងរះដែរដូចគ្នាបាទដាក់មានប្តឹងអរ៉ែងរ៉ាដែនប្តឹងញ៉ែមអេនដោយពាក្យរ៉ាដែនក្រកូតផ្ទះខ្ញុំមករបងអង្សបោឯងស្គាល់ផ្ទះអញច្បាស់ណាហ្នឹងឯងមកប្រជុំម្ដងឯងមកសមាជមកលើកបាក់ព្រះអង្គយាងមកអីឃើញញ៉ែមអេនរៀបចំយ៉ាងម៉េចខ្លះនៅផ្ទះញ៉ែមអេននៅភូមិចន្លងសកាត់សាលាក្រៅក្រុងស៊ីមរៀបខេត្តស៊ីមិនបានឯងប្តឹងខ្ញុំគឺក្រកូផ្ទះខ្ញុំហ្នឹងហ្នឹងហើយហ្នឹងនេះបងប្អូនហ្នឹងហើយអាស័យឋាននៃភូមិក្រកូស្កាត់លេខ1ខណ្ឌសៃកែរីភ្នំពេញដោយអាដែនប៉ណ្ដឹងដែរហ្នឹងហើយដឹងដែរបាទឲ្យចូលកាន់អាយកាអមតាឡាបុកខេតភ្នំពេញចន្ទទី2បន្ទប់កបន្ទប់កកទេបាទកបាទការបោះឆ្នោតថ្ងៃទី9ខែមេសាឆ្នាំ2024ពេលវេលាម៉ោង 3:30 នាទីរសៀលដើម្បីឆ្លើយបំភ្លឺពីដំណើររឿងពាក្យប៉ណ្ដឹងរបស់អង្គសម្បូរថ្ងៃទី29កុម្ភៈនេះបងប្អូនអាខ្ញុំឆ្លាញ់អាថ្ងៃ21កុម្ភៈខ្ញុំចូលតុលាការនៅភ្នំពេញចូលខេត្តសៀមរាបអាថ្ងៃ24ប្តឹងខ្ញុំមកចន់ទៀតនៅភ្នំពេញបាទថ្ងៃទី29ខែកុម្ភៈឆ្នាំ2000ប្តឹងឈ្មោះភឹមរងឈ្មោះភឹមរងបាទភឹមរងនេះអាយរងភឹមរងនេះគឺតំណាងរាជខេត្តព្រៃវែងយកតំណែងគេឲ្យប្តឹងគេទៀតណាបងប្អូនបាទតាយកតំណែងគេឲ្យប្តឹងគេទៀតណាមិនលេសោចទេណាឆ្កាញ់អាយកតំណែងរបស់គេតំណាងរាជលួចប្លន់ឆក់តំណែងគេឲ្យប្តឹងគេទៀតបាទហ្នឹងដឹកឈ្មោះភឹមរងនិងឈ្មោះញ៉ែមអេនករណីបរិហាកេជាសាធារណៈជេរប្រមាថជាសាធារណៈញុះញង់ឲ្យមានការរើសអើងប្រមាថខ្លាំងខ្លាខ្លាំងព័ត៌មាននិងធ្វើសកម្មភាពបង្កើតឲ្យមានការយល់ច្រឡំជាមួយការបំពេញមុខងារហាយល់ច្រឡំអីបើឯងយកតំណែងគេប៉ុណ្ណាណាឲ្យមកគេនិយាយអាប៉ុណ្ណានេះអានេះក៏ដាក់អាមួយនេះក៏ដាក់ពាក្យគម្រាមវហែងនេះខ្ញុំមកបងប្អូននេះបងប្អូនជប់នេះខ្ញុំមានលិខិតតុលាការរឿងព្រមតាំងដល់ទៅ3នេះដល់3ដល់3នេះទី1អញ្ញរ៉ាដែនអ្នកនាំពាក្យគណៈបព្វភុនពេជ្រហើយនឹងជាតំណាងរាជខេត្តកំពង់ចាមបងប្អូននេះដឹកការព្រមតាំងដល់3ខ្ញុំបងប្អូនហ្នឹងហើយហើយមិនឲ្យខ្ញុំនិយាយហ្មងមិនឲ្យខ្ញុំនិយាយហ្មងដល់គេនិយាយគេថាទៅថាគេញុះញង់ថាគេអុចអាលខ្លួនឯងជាចាយយ៉ាងម៉េចការឈោតំណាងរាជនៅព្រំពេញការឈោតំណាងរាជនៅពេញណាយើងបាននិយាយគ្នាហើយអ្នកណាអត់ចេញលុយអត់បានតំណែងទេលុះត្រាតែដាក់ចំអ្នកចេញលុយអត់សិនបាទយកបាក់ញ៉ាំអេនដើរ22ខែកុងណាបងប្អូនជប់ជាតិអត់ខេត្តកោះកុងខេត្តរណករីនិងម្ដុលខេត្តកោះកុងខេត្តស្ទឹងត្រែងរណករីទៀតបានទៅបាទ22ខែញ៉ាំមានណាត់ដើរទៅកោះនេះឯកសារដែលពាក់ព័ន្ធនឹងការរីចាយលុយបងប្អូននេះបាទ
អ្នកចាយលុយបងប្អូននេះបើតើអ្នកពេញសិទ្ធអត់បានតែបានអ្នកបំរុងបងប្អូននេះឃើញនេះឃើញសិទ្ធិបពពួកសួរថាឥឡូវនេះខ្ញុំបញ្ជាក់ទៅខ្ញុំបញ្ជាក់ទៅលបងអង្គសបុំនៅទៀតឈ្មោះ50អ្នកនេះឈ្មោះ50អ្នកនេះទីប្រឹក្សាបូកនឹងអាដាមគ្រប់ភាសាទៀតបូកនឹងកោចុបទៀតសួរថាអ្នកណាមកបំរើហ៊ុនស្ពេចខ្លះបំរើខ្លះក៏ប៉ុន្តែសួរថាអ្នកណាចៃលុយការនិយាយគ្នាឲ្យតាអ្នកណាចៃលុយអ្នកនឹងបានតំណែងទីចុងបញ្ចប់ចោតនេះចោតនោះបាទត្រូវគប់គិតគ្នាជាមួយតាមសៀហេងហាក់លីមសៀរ៉ាដែនសៀអង្គសបូនឹងបាទរីការបញ្ជូនទៅឲ្យព្រះអង្គម្ចាស់រំចាក់ក្រៅវត្តទៅបាទព្រះអង្គប្រុសព្រះអង្គយល់នយោបាយនេះខ្ចីហ្នឹងនេះខ្ចីហ៎ព្រះអង្គបានរៀនខ្ពង់ខ្ពស់មែនក៏ប៉ុន្តែកិច្ចការនយោបាយថ្មីហើយភាសាខ្មែរក៏មិនសូវច្បាស់ទៀតហ្នឹងហើយហើយសូម្បីព្រះអង្គក៏បាននិយាយជាមួយទូមគុំដែរណាបាទព្រះអង្គខ្ញុំនិយាយឲ្យបងប្អូនទៀតព្រះអង្គក៏បាននិយាយមួយទូមគុំនៅក្នុងទឹកដីអដុងបាទទឹកដីក្រុងជាភ្នំរេត្របបាទព្រះអង្គថាឲ្យទៅជប់តំណាងរាសខ្លះនឹងរួចខ្ញុំបានញ៉ាំអែនទៅសភាទីចុងជប់ពងក្ដោតទៅទីបាទទីរោះក៏រួចទិនសាយក៏រួចអត់អីទាំងអស់នឹងហើយតំណែងប្រាក់ខែ4500មួយខែនេះតំណែង4500ដុល្លារមួយខែនេះប៉ុន្តែកិត្តិយសសហគុណចៅដែលខ្ញុំបាក់ខុកខិតខំទូមគុំខំប្រឹងយ៉ាងណាខ្លះដើម្បីហ៊ុនស្ពេចហែគណៈបកភ្នំពេញឡានញ៉ែមអិនរត់មុខរហូតរត់មុខគេរហូតបាទ50សាជាងនៅក្នុងទីក្រុងភ្នំពេញអាជីវកម្មអ្នកណាំស្គាល់ញ៉ែមអិនបាទនៅទូទាំងប្រទេសបាទពេលគេនិយាយសេដ្ឋកិច្ចបរិហាគេគម្រាមចុះខ្លួនឯងធ្វើបាបតំគូសាគេនៅគេឈឺចាប់ទេជាផ្សេងភឹមរងហ្នឹងហើយយកតំណែងតំណាងរាជគេឲ្យប្តឹងគេចូលទៅតុលាការឬព្រំបន្ទាន់ទៀតបងប្អូននេះនេះបងប្អូននេះលួចតំណែងខ្លួនតំណែងគេឲ្យប្តឹងគេចូលព្រំបន្ទាន់ឬតុលាការអត់គេនិយាយបានចឹងបាទភឹមរងហៅថាឆែអាំងសបូគេហៅថាឆែអាំងសបូហ្នឹងហើយឥឡូវគិតមើលនេះឈ្មោះនេះបាទខ្ញុំស្គាល់ទាំងអស់នេះអឺបាទចាំជាស្នានេះបាទស្មារតីស្មារតីអន្តរីបាទនឹងក៏ឈរក្រុមការងារជាមួយខ្ញុំនៅភ្នំពេញបន្តខ្ញុំពីលើបាទសំអឿននេះនៅបាត់ដំបងស្អីអឺម៉ៅធរិតបាទម៉ៅធរិតប្រធរិតហ្នឹងហើយសិតតែនៅក្នុងកន្លែងនេះបងប្អូននេះឈ្មោះនឹងអស់ខ្ញុំអត់បាទនេះឈ្មោះនៅក្នុងអញ្ចឹងបាននៅក្នុងហ្នឹងឈ្មោះក្នុងហ្នឹង50អ្នកនេះសួរអ្នកណាខ្លះចេញលុយបាទនេះខ្លួនអ្នកណាខ្លះចេញលុយបាទពេលគេនិយាយថាគេបរិហាគេញញុំប៉ិនខ្លួនឯងធ្វើបាបគេនោះយ៉ាងម៉េចហ្នឹងហើយតែលោកស្រីមួយនៅខេត្តព្រះសនុហ្នឹងបាទសិតអូឥឡូវលុយហ៎ដឹងលឿនសិតលុយដែរហ្នឹងគ្មានចាញ់100ខ្មែរហើយបានឋានៈស្មើហ្នឹងអីនេះលោកស្រីឈ្មោះលោកស្រីអឺសុកកំហុននេះបាទនៅកំពង់សោមបាទអាគ្នាធ្វើចងប់នៅខេត្តព្រះសនុអត់បានតំណែងទេបានតបពួកគ្នាឯងហើយគាត់ជាស្ត្រីហើយយើងអរគុណហើយលើកជាស្ត្រីក្នុងការងារក៏ប៉ុន្តែនោះបាទឥឡូវនេះសូអីណាចង់វិបហាគេវិបហាឯងហើយនេះហ្នឹងហើយហើយខ្ញុំប្រាប់ទៅលោកផៃវណ្ដាផងបាទផៃដាផងបាទអឺឋានៈនេះបាទផៃដានេះគាត់ស្មើនឹងអឺស្មើនឹងអនុរដ្ឋលេខាធិការដែរបាទសូមឲ្យលោកផៃដានេះផ្ញើលុយញ៉ាំអេនផងមកលៀនបាទញ៉ាំលុយញ៉ាំអេនផងមកលៀនបាទកំពុងសោមចាយនឹងក្រុមប៉ុនដែរទេរៀនបាទដើម្បីគណៈបកប៉ុន្តែរឿងអីក៏ដោយខ្ញុំបាទសូមបញ្ជាក់ទៅលបងមសីអង្គសវោណាបាទខ្ញុំនិយាយត្រង់បងប្អូនជាតិខ្ញុំកុំឃើញដេកាដល់តែ3ជាន់ទេបាទខ្ញុំនៅអត់ស្ងៀមខឹងខ្លាំងណាស់ទៀតបាទនៅពិភពលោក
ដែលមានប្រជាជនជាង7000លាក់ស្មើជាង200ប្រទេសប្រជាជនកម្ពុជា17000លាក់មានអាញាមអេនមួយគត់ដែលមានរឿងព្រមតាន់គេប្តឹងឡើងតុលាការដល់3ជាន់នេះបង3ជាន់ក្នុងខែកុម្ភៈនេះបងនេះតុលាការបងប្អូន3ជាន់នេះ3ជាន់បងប្អូន3ជាន់តុលាការអត់មានទេសុខខ្មែរបាទញ៉ែមានខ្លាចទេញ៉ែមានខ្លាចទេបាទអត់មានខ្លាចប្តឹងទៀតមកប្តឹងទៅបាទហើយសិទ្ធិគេបរិហាគេចូលខ្លួនឯងសន្យាមួយញ៉ែអេនចាយលុយអស់មកចេះតិចបាទចុងក្រោយនេះឥឡូវសួរមើលឡានដូម៉ាស៊ីនទាំងយប់អស់រាប់ពាន់ដុល្លារអ្នកណានេះចេញអត់ឲ្យប៉ះចេញទេបាទលុយសពរាប់បែបយ៉ាងទាំងអស់បាទសាំងចាក់ឡានឥឡូវសួរម៉ាស៊ីនណាឲ្យសាំងញ៉ែព្រះអង្គអង្គទីទួចអង្គសួរអង្គទីទួចគ្រប់ដែរខ្ញុំដើរឡើង22ខែក្រុងឲ្យគ្រប់ដែរហ្នឹងហើយដោយសារអីដោយការស្រឡាញ់ដោយការយកចិត្តទុកដាក់អញ្ចឹងហើយបានហ៊ុនពេជ្រខ្ទេចអស់តាំងពីឆ្នាំ9358រហូតនៅសេរូឆ្នាំ2018 2018សេរូរហូតបាន5កៅអីនេះនឹងកតេកតើចុះតំណំបានច្រើនកៅអី420កៅអីនឹងយ៉ាងមិនទៅបាទដូចភឹមរងអញ្ចឹងខ្ញុំដឹងហើយសិតថាអីណាគេណាអីយីរួមប្រភេសាមួយចង់ថាគេល្ងងធ្វើអកើតហ្នឹងណារ៉ាដែលនិយាយហើយយីភឹមរងអត់ធ្វើអីសោះអត់ចេញអីសោះបានជាប់ដំណាងរៀនឲ្យជួយខ្លួនឯងនៅខេត្តកំពង់ចាមចេះអីខ្លះនេះណាបងប្អូនជុំជាតិអញ្ចឹងហ៊ុនពេជ្រខ្ញុំមិនដាក់ទំនាយទេអន្ត្រីមួយចំនួននោះបាទឆ្នាំ2023មានអ្នកណាគ្រប់ត្រួតទៀតទេបងប្អូនបាទនៅក្នុងគណៈបកឥឡូវមួយចំនួនពួកញាញ់ញាយពេញគណៈបកឥឡូវនេះបាទកុំសើពេកបាទខ្ញុំញ៉ែមអេតដឹងទាំងអស់ហ្នឹងបាទសំបីបងប្អូនក្នុងណៃសណៃប៉ាន់ក៏ប្រាក់ខ្ញុំច្រើនដែរបាទចឹងអ្វីក៏ដោយខ្ញុំនិយាយនេះដោយសារតែឃើញពាក្យបណ្ដឹងព្រមតន់ដល់ទៅ3ចំពោះខ្ញុំបាក់ញ៉ែមអេនបាទខ្ញុំបាក់ញ៉ែមអេនអគ្គលេខាទីការរងខ្យល់ទីប្រឹក្សាព្រះអង្គខ្យល់អនុប្រធានខ្យល់បាទពេញសិទ្ធិខ្យល់នៅក្នុងភ្នំពេញដែរបាទបងប្អូនជុំជាតិសួរទៅអាជីវករអាជីវកម្មប្រជាប្រដ្ឋនៅទីក្រុងភ្នំពេញ14ខណ្ឌស្មើនឹង105សង្កាត់ជាងស្មើនឹង1000ភូមិសួរថាសង្កាត់ណាខណ្ឌណាដែលអត់លើសូញ៉ាំអ៊ីនស្រីមីក្រូបាទដែលជុំវិសាថ្មីវិញមិនក្រុម30ជុំនេះទៀតហើយស្មើនេះក៏អត់តន់ឈប់ដែរគោច្បោឲ្យបិទម៉ោង10បាទជុំការស្រែកមីក្រូរហូតដល់ម៉ោង19កន្លះមិនឈប់បាទគោច្បោគេត្រឹមម៉ោង10បិទបាទនេះបញ្ជាក់សរឃើញថាខ្ញុំអត់ចង់និយាយហើយនេះបើយក account ខ្លាយវិញនេះបងប្អូននេះ account ខ្លាយខ្លាយចាំស្អែកបងប្អូននេះបងនេះ account នេះ account ខ្លាយឡើងសំបើមនេះបងប្អូនត្រាក់ account ខ្លាយនេះបង account ខ្លាយខ្លាយ account ខ្លាយខ្លាយនេះគេបាត់ដាក់មកជាបន្តបន្តនេះបាទគ្មានឲ្យអាកន្លែងណាគេពេញចិត្តនេះអឺសៀអង្គសវុនគេឡាយបងប្អូននេះកន្លែងណាគេពេញចិត្តដែលឃើញអាសេព័ត៌មានរឿងខ្ញុំហ្នឹងកន្លែងណាគេឡាយនេះបងនេះគេអង្គសវុនតែអាមួយទៀតអាមួយទៀតអាមួយទៀតមួយកូននេះនេះបាទនេះនេះបងប្អូននេះអាសញ្ញាខំអង្គសវុនគេឡាយគេអគេគេឃើញហើយបងប្អូនជាតិខ្ញុំស្អែកខ្ញុំនិយាយទៀតតាកតងទៅនឹងយកទូរស័ព្ទខ្ញុំទៅឆែក15ម៉ោងនឹងមសៀហេងហាលីមបាទអ្នកណានៅក្នុងព្រះរាជនេះពងតឡាយនេះបើមានបងប្អូនជាមន្ត្រីក្រុមគណៈបាសវិជ្ជាក៏គ្នាឡាយគ្នាក៏មិនឯមកតិចតិចយូទៅគម្រាមកហែងគេមកប្រទេសជាពិសេសនៅខេត្តកំពង់សោមខេត្តសេនុយូរមិនថាខេត្តនឹងខេត្តយូរមកប្រទេសខេត្តដុំជិះខេត្តព្រះភិមមកប្រទេសតែម្ដងឲ្យអ្នកណាឲ្យមេដៃខ្ញុំឲ្យអ្នកណាឡាយមកខ្ញុំគឺ
ទៅគម្រាមកំហែងគេអ្នកផ្សេងខុសពីសមាជិកដោយប្អូនមួយរណាដាយហ្នឹងអាសបូគម្រាមផ្ទាល់ហ្មងយីអន់ម៉ែថ្ងៃធ្វើដល់ដំណើររៀសហើយជិះឡានទៅនើបហើយមានលុយហើយអន់ម៉ែមាសទឹកដប់បើឯងជិះមាសដប់អាចមានខ្លាច់ភ្លើងទេហ្នឹងហើយគេក៏មិនមកខ្ញុំគេឡាយមកខ្ញុំលេងបងប្អូននៅរងចាំមើលទីប្រឹក្សាប្រតិភិអឺចាំមើលនេះមួយទៀតតាកតងទៅនឹងអដកអរែងតំណែងក្រុមសាស្រុកក្រុមសាខេតសង្ការក្រុងហ្នឹងហើយបងប្អូនចាំមើលហើយនេះបាទចាំមើលអតីតអស្បិចខ្លះមិត្តភក្តិខ្ញុំក្រុមមិត្តភក្តិខ្លះខ្ញុំផ្ញើលឿនចាយ40,000ទៅគម្រាមកំហែងគេទៀតអូខ្លាំងណាស់បីក្បាលនេះអាំងសាវអាហិញអាលីមនឹងអារ៉ាដានខ្លាំងណាស់នេះហ្នឹងហើយបើពួកឯងទៅបីក្បាលនេះណាអញនិយាយនេះតែចំពោះឯងបីក្បាលទេព្រោះគណៈបកហ៊ុនសុបិចរួមគេល្អណាស់បាទបើឯងគិតការងារបកដើម្បីជាតិដើម្បីមានភូមិដោះស្រាយបញ្ហាប្រជាជាតិប្រជាជនណាល្អណាស់ប៉ុន្តែឯងមកយកចិត្តទៅដាក់រឿងឯងហ្នឹងអាខុនខ្លាញ់ខ្លាយនេះថ្មីថ្មីនេះមានប្រាអាខុនខ្លាយខ្លាយទៀតតាកតងទៅរឿងហ្នឹងអេដាមបណ្ឌិតយើងមិនឆៃទៀតជាមួយខ្ញុំក្នុងនាមខ្ញុំខ្មែរខ្ញុំឲ្យខ្ញុំឡើយនេះបងប្អូនជាតិខ្ញុំអត់តន់មានចូលរួមមួយគណៈបកណាទេខ្ញុំគាត់តែខ្ញុំទៅចូលរួមកិច្ចការខាងនិស្សិតការជាមួយគណៈបកខ្មែររួមជាតិដើម្បីខ្ញុំចង់ដឹងហេតុនឹងផលខ្លះហ្នឹងហើយឥឡូវនេះទុកគណៈបកនៅអត់តន់មានណាខ្ញុំអត់មានក្តាស្នាមទទួលស្គាល់ពីប្រធានបកណីណាទេបាទប៉ុន្តែក្នុងនាមខ្ញុំប្រជាប្រដ្ឋខ្ញុំរាប់អានមានដូចពួកឯងទេហ្នឹងហើយពួកឯងទាំងអស់នេះបាននឹកគុណអ្នកធនាហាជាតិមួយចំនួនទេអាបានប្រាក់ខែអង្គុយស៊ីខើអ្នករដាដែនហេងហាក់លីមនឹងស្អាងសាវោហើយគិតទៅហ្នឹងហើយអញអត់ហៅអាឆ្កែទេប៉ុន្តែភំរឹងហៅអាឆ្កែខ្ញុំនិយាយនេះណាបងប្អូនជាខ្ញុំក៏សូមទោសដល់បងប្អូនជំនឿជាតិរបស់ផងនឹងអតីតគណៈបព្វផងមួយចំនួនបាទដោយសារតែខ្ញុំឃើញពាក្យប្តឹងដល់3ជាន់បាទខ្ញុំខឹងណាស់ខឹងណាស់ខ្ញុំអត់មានខ្លាចទេកោះអត់មានខ្លាចទេអញ្ចឹងបងប្អូនជំនឿជាតិដែលគ្រប់គ្រងគណៈបព្វពេជ្រ71,000អ្នកជាងហ្នឹងបាទអាណត្តិ2023ចាំទទួលយកទៀតទៅហ្នឹងហើយខ្ញុំមិនវាយតម្លៃទេបាទក្នុងមន្ត្រីរបស់គណៈបព្វពេជ្រមាន3ក្បាលនឹងវាចាក់ចៃនោះនេះឈ្មោះ50នាក់នេះវាចង់ដកអាណាវាចង់ដកអាណាដូចខ្លះចង់និយាយបើហេងហាក់លីមីនិយាយនៅឯងជាមួយលោកជំទាវម្នាក់ថាខ្ញុំមិនដែលបានទទួលលុយពីលោកជំទាវមកស៊ីកាទីមួយចានទេចុយអាគេដើរចម្លាយលុយអស់រាប់ម៉ឺនរាប់ពាន់ដុល្លារអត់គិតអានេះចាំយកទៅលុយហ្មងអានេះពួកអពុកលុយពួកអខិលខូចអញ្ចឹងណាបងប្អូនឥឡូវនេះពងផ្ទុះស្រែខ្លះខ្លះដឹងហើយព្រំពេញបាទហ្នឹងហើយអូខេនិយាយអត់បានចឹងហើយបានហ៊ុនពេជ្រតាំងពី58កៅអីមនុស្សរោមនុស្សរោហើយហ៊ុនពេជ្របែករហូតដល់ទៅ11កណបាក់ខ្ញុំនិយាយនេះគឺសូមឲ្យព្រះអង្គចាស់នៅរមចក្រវុឌ្ឍព្រះប្រធានគណៈបព្វពេជ្របើលឺសំឡេងញ៉ាំអេនហើយទោះស្ដាប់តើកែតម្រូវញ៉ាំម៉េចខ្លះគណៈបព្វពេជ្របើមិនកែតម្រូវដកចេញអាពួកអាក្បាលក្បាលខូច3 4នាក់ទេអានឹងនឹងអាណា3ដាបៈអាណាមេដាបៈទេហ៎ហ៎ហើយសូមបីព្រះអង្គក៏ជាចាមួយទូបង្គំដែរនៅអដុងហ្នឹងហើយទីចុងបញ្ចប់តាត់ទូបង្គំដូចស្មើថាទីចុងចប់ធ្វើញ៉ាំអេនខ្មែរក្រហមនិយាយរឿងវត្តសាសនិយាយហេងហាក់លីមនឹងថាអីណាឲ្យប៉ះកេតនីព្រះអង្គណាវត្តសាសណាប្រវត្តិសាសណាបាទគេនិយាយរឿងវត្តសាសផ្សេងសោះមានពាក់ព័ន្ធនឹងរឿងគណបកហ្នឹងហើយខ្ញុំមកបងប្អូនជាតិអាហេងហាក់លីមនេះប្រមាណដាក់ខ្នោះខ្ញុំនៅមូធីឥឡូវនេះវាខ្លាយខ្លួនទៅជាទីទៅជាសមាជិកប្រសិទ្ធិទៀតអត់ឥឡូវហ្នឹងបាទ
បានកូតាពីគណៈបព្វភុនតពេជ្រហើយអើបព្វមហិនពៈផងហើយក៏មកឃើញហែគណៈបព្វជននៅឯណៃក្រុងតាខ្មៅដល់ពេលរបស់ឆ្នាំនេះបានក្លាយទៅជាសមាជិកព្រឹទ្ធសភាវិញយល្អមើលដែរល្អមើលដែរណាបងប្អូនជាតិខ្ញុំឡាយមានអត់មានខ្លាចទេនិយាយការពិតហ្នឹងហើយឥឡូវសួរទៅបងប្អូននៅទូទាំងប្រទេសសូម្បីបងប្អូនខ្លះនៅប្រទេសបារាំងក៏ដោយនៅក្រៅប្រទេសប្រាប់ខ្ញុំថាកុំឲ្យមានកើតកលែងមុតិនេះសម្រាប់គណៈបព្វពេជ្រឲ្យដូរកលែងបាទសម្រាប់កលែងមុតិនៅនេះសិតជាកលែងអ្នកឯងគម្រាមកំហែងទលឹកអ្នកឲ្យអ្នកណានិយាយបើហៅគេទលឹកហ្នឹងហើយអូហេងហាលីមខ្លាំងណាហើយគេថាដូចខ្លះគេថាឲ្យខ្លាចហេងហាលីមខ្ញុំមកខ្លាចទេព្រោះឯងក្បាលខូចតែអង្គសបូកក៏បើអត់ឯងក្បាលស្អីអាចឆ្លងចាំមិនខ្លាចដែរបាទទីចុងជាប់បងប្អូនលុយក៏អស់អស់លុយអស់ឡានលុយសរុបមិនក្រោម 50,000 ដុល្លារទេឡានតិចទីអស់បងប្អូនដឹងហើយបងប្អូនស្គាល់ខ្ញុំហើយ22កែក្រុងសួរមើលមន្ត្រីគណៈបកហ៊ុនពេជ្រទាំងអស់នៅទូទាំងប្រទេសអ្នកណាមកស្គាល់ញ៉ាំអីដែរបាទយូយូឌីលឯងខ្មែរក្រហមឌីលឯងចេះមួយចេះមួយខ្មែរក្រហមគេបានធ្វើមករងកម្មហើយដែលក្រុមការដឹកនាំរបស់សម្ដេចជោវិការផ្សព្វផ្សាយជាតិរួមរួមជាតិសម្ដេចបាទរហូតដល់ខ្ញុំធ្វើលិខិតមួយទៅសម្ដេចសម្ដេចផ្ញើសារមកវិញទៀតឲ្យខ្ញុំត្រឡប់ទៅហ៊ុនពេជ្រវិញបាទទីចុងចប់ពួកនេះក៏មើលងាយសារសម្ដេចហ៊ុនសែនដែរហើយទីចុងចោតសារទាំងអស់ថាចោតថាខ្លែងព័ត៌មានហើយចោតថាបើទៅរដ្ឋាភិបាលថាបើមានឈ្មោះញ៉ាំអេនគេអត់ឲ្យអត់ឲ្យតំណែងទាំងអស់ទេគណៈបព្វប្រជាតែនិយាយខ្លួនឯងខົບខិតខ្លួនឯងទៅបាក់ពួកគ្នាឯងកំឡាំងគេខំដូចជាខេត្តកំពង់ធំខេត្តកណ្ដាលខេត្តព្រៃវែងក្រុងភ្នំពេញខេត្តកំពង់ធំតែឲ្យពួកគេគេខំនោះព្រះអង្គបានមានបន្ទូលតើខេត្តណាដែលអត់បានសនៈអត់ឲ្យតំណែងនេះទីចុងបញ្ចប់យកមកដាក់លោកលំទាំងអស់សិល្បៈពួកគ្នាឯងមកពីបរាំងក៏មានដែរហ្នឹងហើយបាទគេនេះខិតខំស្ងប់អត់បានតំណែងអត់បានអីទាំងអស់ឥឡូវមានការផ្លាស់ប្ដូរខ្ញុំបាក់ញ៉ាំអេនណាខ្ញុំសោកស្ដាយណាខ្ញុំនិយាយនេះគឺសំដៅលើបុគ្គលមួយចំនួនក្នុងគណៈបកហ៊ុនពេជ្របាទគណៈបកហ៊ុនពេជ្រក៏អរណាជាស្នាដៃរបស់ព្រះមហាក្សត្រយើងសម្ដេចតាទូតយើងគឺសម្ដេចរដ្ឋសេនាខ្ញុំក៏បានចូលរួមប្រជុំជាមួយសម្ដេចតាទូតរហូតបាទទៅឈៀងម៉ៃទៅបាត់យ៉ាទៅកន្លែងណាណាទាំងអស់ការផ្សះផ្សាជាតិការប្រមូលរួមជាតិបាទទីចុងចប់ឌីលញ៉ាំអេសិតខ្មែរក្រហមបាទនេះសរបញ្ជាក់ឃើញថាខ្ញុំបាទញ៉ាំអេនិយាយថ្ងៃនេះគឺសម្ដៅទៅលើបុគ្គលតែបីក្បាលទេទៀតបាទតំណែងខ្ពស់ខ្ពស់ណាសិតទីអដៃទី1តំណែងហេអាលីមនេះសមាជិកព្រឹទ្ធសភាបាទសូមឲ្យសម្ដេចតេជោហ៊ុនសែនពិនិត្យមើលឈ្មោះនឹងផងទៀតបាទតើមនុស្សនេះមកពីណាពិតប្រាកដបាទខ្ញុំអត់មានខ្លាចនិយាយទេបងប្អូនជាតិបើខ្ញុំនិយាយទៅខ្ញុំវាអន់ពេកហ្នឹងហើយព្រោះខ្ញុំនិយាយខំដែរខ្ញុំនិយាយធ្វើដែរអស់ឡានអស់លុយហ្នឹងហើយតំណែងបន្តិចបន្តួចអត់បានគេកូនខូចអនាគតអត់បានរៀនដោយសារជួយប៉ាបើឡានដើរទូទាំងប្រទេសសួរថាអាណារិយឲ្យលុយកូនញ៉ាំអេននេះបាទឃើញលោកជំទាវឲ្យបានភេទឡាម្ដងហ្នឹងហើយនេះជាការពិតណាបើទូទីចុងចប់ពេលញ៉ាំអេននិយាយត្រូវខ្លាចខ្មាស់គេដែរដើរកំរៀវកំហែងគេពេញប្រទេសតាម Telegram Telegram ខ្ញុំវាយកទៅ share អស់ហើយអាមស៊ីហេងហាលីមអាអង្គសបូនេះក៏ខ្លាចអាហេងហាលីមដែរប្រាប់ខ្ញុំថាអេនណាបងអេនណាហេងហាលីមគេបលីសយីឯងបលីសស្អីអា
អាចារ្យកម្មស្អីថាឯងនេះជាមួយឯកឧត្តមជីវជាឯកឧត្តមជីវជាគេមិនដែលយកទុំនេះខិតខូចដោយអាមសៀរអាមសៀហាក់លីមទេហ្នឹងហើយឥឡូវបានខ្លាយខ្លួនទៅជាសមាជិកប្រសិទ្ធភាពទៀតងប់ហើយអ្នកដឹងមកដឹងញ៉ាំអេនិយាយម្នាក់ហើយទុំនេះគូទៅហើយទៅហ្នឹងហើយអង្គសបូឯងអង្គុយក្នុងសភាឯងទៅពេលឯងអង្គុយសភាអានឹងឃើញគេឈ្មោះគេផងកូនចៅក្រុមគ្រួសារគេគិតខឹងខ្លាំងណាបាទបងគេប្អូនគេកូនគេញាតិស្ដានគេហ្នឹងគេពេញចិត្តណារងថ្ងៃខឹងខ្លាំងណាឪពុកបានជាប់តំណែងរាជណាគេមកអទីចុងចប់ដោះដូរគ្នាឯងបាក់ពួកគ្នាឯងហ្នឹងនេះបាទនេះអាដាមក្រុមប្រសាអីនេះបងប្អូនហ្នឹងនេះអូទនុយភ្លឹងភ្លឹងខ្ញុំអត់ដែរស្គាល់សោះបាទបាទខ្លះវិញនេះនិស្ស័យក្នុងម្នាក់នឹងឈលក្នុងនេះអឺឲ្យជួយខំទាំងអត់មិនខំអីទេព្រះអង្គឲ្យចាំនៅក្រោយទីចុងចប់បានតំណែងសិទ្ធិបាក់ពួកអត់ដែរទេគាត់អានេះក៏ប៉ពួកអាសបូនេះប៉ពួកហេងហាលីមប៉ពួករ៉ាដែននេះនៅក្នុងកន្លែងទីប្រឹក្សារដ្ឋសភានិជ្ជីប្រាក់ខែរងថ្ងៃនេះបាទនឹកឃើញគុណញ៉ាំអេនផងហ្នឹងហើយជាផ្សេងស៊ីអាសបូដែលស្បត់មួយញ៉ាំអេនសចាមួយញ៉ាំអេនជាផ្សេងអារ៉ាដែនទីចុងចប់ប្តឹងឯងឡើងតុលាការរដ្ឋ3ជាន់ហ្នឹងហើយនេះខ្ញុំបាទគ្រាន់តែជម្រាបបងប្អូនឲ្យខ្លីឲ្យដឹងពេលនេះគឺហ៊ុនតពេចឈប់គ្រប់គ្រងទៅបាទអាមត្រីមិនជន់ខូចណាឆ្នាំ2023សរុញហើយសរុញហើយនេះខំតែពាក្យពេចទាំងអស់នេះសិតតែអខុនហើយខ្លាយទាំងអស់នេះបាទនេះអាពាក្យនេះថ្ងៃអាមសៀអាមសៀហេងហាលីមយកទៅនេះវាដាក់ក្នុងនេះវាដាក់វាយកដាក់រូបភាពខ្ញុំនៅក្នុងទូរស័ព្ទខ្ញុំវាប្រហោះវាសេថាខ្ញុំបានសុំទោសព្រះអង្គរួចហើយខ្ញុំបានសុំទោសព្រះអង្គរួចហើយអូខ្ញុំបានសុំទោសព្រះអង្គចាស់រួចហើយដោយជឿការញញងរបស់យើងប៊ុនឆៃនិងលោកហេងយ៉ាងថានេះយកទូរស័ព្ទខ្ញុំទៅទៅសេឲ្យផោះក្នុងទូរស័ព្ទខ្ញុំនេះអាហេងហាលីមនេះហើយខ្ញុំអត់ដឹងអីសោះនឹងអត់ដឹងអីសោះបងប្អូននេះច្រើនណាស់បងប្អូននេះតើដាក់នេះតាំងពី account ស្អីណាអូអ្នកប៊ុនឆៃណានេះអាមួយនោះអានោះខ្លាំងណាស់នេះលេខទូរស័ព្ទវា0 0838 4167 61 66 127វាដាក់អខុនខ្លៃមកប៉ិនវាភ្លេង Telegram ដល់ពេលខ្ញុំទេឥឡូវនេះបិទទូរស័ព្ទទៀតបងបងប្អូននេះនេះបងប្អូនជិតនេះនេះអខុនខ្លៃចាញ់ស្អែកខ្ញុំទៅនេវាច្រើនពេកខ្ញុំបែកមកមើលនេះនេះមន្ត្រីគណៈបកអត់ពេកខូចណាពួកអាក្បាលខូចមកជុំខូចគេណាបីក្បាលហ្នឹងខូចខ្លាំងណាហ្នឹងហើយជើងបងប្អូនគេស្គាល់គេយ៉ាងឯងច្បាស់ហើយតិចទៀតអូហ្នឹងហើយគម្រាមកាហែងគេទូទាំងប្រទេសឲ្យទីណារកអានញ៉ាំអេនអ្នកណាទេមកញ៉ាំអេនអ្នកណាឆាតមកញ៉ាំអេនអ្នកណាកមិនមកញ៉ាំអេនអ្នកណានិយាយតាមលេខ Telegram មកញ៉ាំអេនគម្រាមកាហែងគេទាំងអស់អន់ណាស់ពួកឯងបិទក្បាលឯងអន់ណាស់ហើយអន់ណាស់បើឯងមានទឹកដបឯងឲ្យធ្វើចឹងទេហឹហើយអន់ណាស់អញ្ញោមមានខ្លាយឯងទេក្នុងនាមឯងជាប្រជាខ្មែរម្នាក់ដែរអញចង់និយាយការពិតព្រោះអញនេះខំដែរគណៈបកសុពេចអញដើរឡើង22ខែអញអស់ឡានអញអស់លុយអត់បានតំណែងដាក់តបពួកគ្នាហើយសួរថាអញយ៉ាងម៉េចអាហ្នឹងហើយទីចុងចប់ទីឯងខ្មែរក្រហមញ៉ាំអេនខ្មែរក្រហមអត់អាវិជាប្រមាណទេបងប្អូនញ៉ាំអេនសិតបាសសូសុប្រាំងបាទពូញ៉ាំអេនឪពុកខ្ញុំក៏បានធ្លាប់ធ្វើប្លាត់រោងពីជំនាន់សង្គមរាជយមដែរពីជំនាន់ជប៉ុនជំនាន់បារាំងនេះអរគុណណាស់បងប្អូនជាតិខ្ញុំគាត់ផ្ដាំផ្ញើប៉ុណ្្នឹងឯងបងប្អូនជួយគ្រប់គ្រងទៅគណៈបព្វពេចមួយចំនួនខូចណាស់បាទព្រោះសម្ដេចតាទួលល្អណាស់ប៉ុនអាមត្រីខិលខូចវាយកព្រិចសាយកកេតនីព្រះអង្គមកវាយកមកអង្គុយចន់ឆ្លី
នឹងហើយប្រុសញ៉ាំអេនេស្រាជាតិញ៉ាំអេរិជានយំខ្ញុំមិនចង់លូតផ្លោះរឿងគណៈបកយោបាយទេតាំងពីគណៈបកខ្មែរស្រឡាញ់ជាតិបើគុំគណៈបកខ្មែរស្រឡាញ់ជាតិអញ្ញៃក៏មានការផ្លាស់ប្ដូរដែរបាទចូលមកគណៈបករួមជាតិនិយាយដេញទៀតដោយសារបុគ្គលមួយចំនួនខ្ញុំអត់និយាយទេលាក់លាក់ចុះនឹងបន្តទៀតចូលមកហ៊ុនស្ពេចចប់បណ្ដោយខំប្រឹងឡើងអាលូលីឈឺទៀតនឹងហើយទោះថ្ងៃនេះចង់ទ្រង់ផ្អែមហើយណាប៉ុន្តែអត់អីទេនឹងហើយដោយអាអង្គសបូអគ្គលេខាធិការគណៈបកហើយក៏ជាតំណាងរាសលុចផ្លន់តំណែងគេខែព្រៃវែងយោសេចាមួយខ្ញុំសិតបត់មួយខ្ញុំក្នុងឡានបើយើងអត់ជួយគ្នាយើងទេមកអេនឲ្យខ្ញុំក្លាប់ឡានឲ្យខ្ញុំស្លាប់ចោលកោដាក់នេះអាអង្គសបូវាស្បាត់មួយខ្ញុំនឹងហើយបងប្អូនស្គាល់ខ្ញុំបាត់ខ្ញុំនេះបើខ្ញុំនិយាយនេះខ្ញុំនិយាយលើទឹកដីសៀមរាបអង្គរបវរនេះផ្ទះខ្ញុំផៃជាតិមួយគីឡូនេះព្រះអង្គជិះចំសូមឲ្យព្រះអង្គជិះចំមកមកមើលទៅទៀតខ្ញុំបាទញ៉ាំអេននិយាយខ្ញុំបាទនិយាយការពិតឲ្យបងប្អូនជុំជាតិទាំងអស់នៅទូទាំងប្រទេសជាតិកម្ពុជាដូចជាបងប្អូនខ្មែរនេះសមុតបើខ្ញុំមិននិយាយទេបងប្អូនដឹងថាខ្ញុំធ្វើអីធ្វើអីទេទៀតខ្ញុំនិយាយរួមខ្ញុំសំណោះណាទៀតខ្ញុំសំណោះណាបាទឈ្មោះគណៈបកហ៊ុនពេជ្រអរណាប៉ុន្តែអាមត្រីមកជន់ខិលខូចណាទៀតវាបាក់ពួកតបាក់ពួកវាទាំងអស់ខ្ញុំស្គាល់ច្បាស់ណាបាទទីចុងចប់ប្តឹងអីឡើងតុលាការធ្វើរឿងព្រមតនយេលយមែនចេះចេះថាដែរឬសូខ្ញុំទាំងកូនចៅគេបងប្អូនគេមិនពេញចិត្តទេហាចុះឯងកូនអញខាត់ពេលវេលារៀនអញអស់លុយអញអស់ឡានអញអត់មកគេទៅយោឯងឈឺចាប់ដែរបើឯងឯងឈឺចាប់ដែរអាអង្គសបូថ្ងៃកូនភាសាឯងផងឯងដាក់ទៅកោចបងអនុធានកោចបងអ្នកប្រចាំមកកូនភាសាឯងកូនភាសាឯងបាក់ពួកឯងហឹមនេះបងប្អូនជុំជាតិខ្ញុំនិយាយនេះសម្ដៅខ្ញុំអ្នកស្នាជាតិមួយដែរខ្ញុំជាតិនិយមមួយដែរដូចខ្ញុំរងថ្ងៃនេះខ្ញុំអត់មានតង់ចូលរួមមួយគណៈបកណាគណៈបកណាទេដូចជាគណៈបករួមជាតិទេខ្ញុំទៅលេងជាមួយដឹកញឹកមិនឆៃខ្ញុំទៅលេងការរាប់អានគឺខ្ញុំអត់មានចូលទៅប្រឡូកក្នុងគណៈបកនយោបាយទេទៀតក៏ប៉ុន្តែបើសិនតែជាគណៈបកមួយណាគេទទួលខ្ញុំបាទជាផ្លូវការខ្ញុំប្រកាសឲ្យដឹងលើហ្នឹងបាទបាទខ្ញុំសូមអភ័យទោសទៅដល់សម្ដេចតេជោហ៊ុនសែនផងទៀតបាទសម្ដេចហ៊ុនសែនដែលផ្សះសាឲ្យខ្ញុំបាទទៅចូលរួមមួយគណៈបកស្ពេចវិញខ្ញុំចូលរួមទេទុកទៅចូលរួមក៏វាមិនទទួលដែរពួកអាក្បាខូចញោហ្នឹងហើយអញ្ចឹងក៏ខ្ញុំបាទសូមអភ័យទោសទៅដល់សម្ដេចតេជោហ៊ុនសែនផងទៀតបាទខ្ញុំនិយាយនេះជាការពិតបងប្អូនជុំជាតិបាទខ្ញុំនិយាយល្អដើម្បីជាតិមានពេញជួយ share និងជួយ like ព្រោះខ្ញុំ like នេះខ្ញុំ like ពីទីមួយខ្ញុំ like នៅ Facebook ខ្ញុំឆ្លងជួយជាតិបាទខ្ញុំឆ្លងយកជាតិជំពូនតឡៃមួយទៀតខ្ញុំឡាយក្នុងផេករបស់ខ្ញុំបងប្អូនឥឡូវព័ត៌មានខ្ញុំទី1ក្នុងទី1នៅ Facebook ខ្ញុំឆ្លងយកជាតិ Facebook ខ្ញុំនៅក្នុងផេកនេះនៅក្នុង YouTube នៅក្នុង TikTok ខ្ញុំមាន15ព័ត៌មានណាទៀតបាទទាំងអរគុណខ្ញុំមានលេខទូរស័ព្ទ0928474097កេរ8949090153314មួយទៀត0959924241មួយទៀត0999900024ខែ7បើកមួយទៀតខ្ញុំដល់ខ្ញុំប្រើឡើង5ខ្សែហើយគេប្រាប់ខ្ញុំថាបងញ៉ាំអេនលោកញ៉ាំអេនលពូញ៉ាំអេនដូរលេខទូរស័ព្ទទៅដូរផេកទៅដូរ Facebook ទៅដូររបលយកស្អីបងប្អូនបាទដូរសម្លេងញ៉ាំអេនដែរហ្នឹងដូរតែខ្ញុំអត់ដូរទេលេខទូរស័ព្ទខ្ញុំលេខទូរស័ព្ទខ្ញុំ4ខ្សែ5ខ្សែនេះប្រើលូត្រាខ្ញុំជប់ដកដង្ហើមបើនៅក្នុងក្រាំឈូសនិយាយបាននិយាយទៀតអោះហ្នឹងហើយប៉ុន្តែសូមឲ្យភាពយុទ្ធធរស្មោះត្រង់បាទស្មោះត្រង់ជាមួយជាតិមាតុភូមិមកបាទឥឡូវនេះខ្ញុំយ៉ាងចឹងបានខ្ញុំភ្ជាប់ពេលនេះគឺខ្ញុំបច្ចុប្បន្ននេះខ្ញុំអត់មានតន់ចូលរួមមួយគណៈបកណាទាំងអស់ហើយតន់អត់មានការតែងតាំងអត់មានទទួលស្គាល់ពីបកនេះបកនោះបកនេះឡើយទេប៉ុន្តែរឿងនយោបាយខ្ញុំអត់ជប់ធ្វើទេបាទខ្ញុំធ្វើនយោបាយលុះត្រាតែខ្ញុំអាញ៉ែមអេនផ្លុំផេលីហុយអស់បាទ
អរគុណអរគុណណាបងប្អូនជុំជាតិនៅទូទាំងព្រះរាជាណាចក្រកម្ពុជាខ្ញុំនិយាយនេះខ្ញុំនិយាយពីអាមន្ត្រីខិលខូចរបស់គណៈបកហ៊ុនពេជ្រម៉ាយុនខូចណាឥឡូវនេះត្រណោះគ្នាពេញប្រទេសហោះបាទជាផ្សេងទៀតសូមផ្ដាំហាទៅផៃដាផងបាទផ្ញើលុយញ៉ែអេនមីមកមកលៀនបាទបាទអូលឺសូកតេកតើសម្មាមក VK VI ជាលោកស្រីមួយនោះកុំខ្លាំងពេកនឹងអាចបានតំណែងដោយសារញើសឈាមញ៉ែអេនទេកុំសិតខ្លាំងពេកដែលចេញរួយខ្មែរទេឥឡូវឈ្មោះ50នាក់នេះសូមអង្គសម្បោបញ្ចេញមកអ្នកណាចេញប្រមាណលុយនេះនៅក្នុងឈ្មោះ50នាក់នេះដែលបានតំណែងពីទីប្រឹក្សារដ្ឋាភិបាលដែលស៊ីប្រាក់ខែរងាច់ដោយញើសឈាមញ៉ែអេននេះនោះសូមបញ្ជាក់មករបស់អង្គសម្បោណាតង្គោចបោទាំងអដងក្រុមប្រសាព្រោះច្បល់ហ្នឹងហើយគេនិយាយអត់បានខ្លួនឯងធ្វើបាបគេបានយីអាបញ្ញាមអេនអត់ទេញ៉ែអេនអត់មានខ្លាយទេដោយសារអីដោយញ៉ែអេននេះស្នេហាជាតិជាតិយុទ្ធដើម្បីប្រជាជាតិរបស់គ្នាដែរបាទសូមបិញអ្នកឯងមើងងាយសារស្រីសុសានដែលផ្សាមកទៅឲ្យអ្នកឯងរបស់គ្នានោះគាត់ឯងមើងងាយសារសម្ដេចដែរនឹងអរគុណហើយបងប្អូនជាតិខ្ញុំបាទឡាយស្អែកខ្ញុំឡាយតបតបខ្ញុំឡាយនឹងតាកតងរឿង account ខ្លាំងៗនេះនេះ account ខ្លាំងៗចាក់បានទាំងអស់នេះបងប្អូនខ្ញុំបានប្តឹងខ្ញុំនឹងប្តឹងទៅក្រសួងមហាផ្ទៃខ្ញុំនឹងប្តឹងទៅស្រងការតកបារីជំនពេញប្រខេតសៀមរាបខ្ញុំប្តឹងហើយបាទបាទខ្ញុំប្តឹងហើយបាទរឿង account ខ្លាំងខ្លាយបាទសូមអរគុណបាទនឹងអរគុណខ្ញុំបាទនិយាយកោះសូមមេត្តាកាន់ទោសដល់បងប្អូនរួមជាតិផងព្រោះខ្ញុំនិយាយនេះសំដៅលើអបកុលខិលខូចអាជនខិលខូចអាខខូចពួកអាថោកទាបមួយចំនួនទេក្នុងគណៈបកស្វិចប៉ុន្តែគណៈបកស្វិចឈ្មោះល្អប៉ុន្តែបុគ្គលទេខ្ញុំនិយាយបុគ្គលសូមអរគុណបាទនឹងអរគុណបងប្អូនជុំជាតិ